សមភាពលើកយកបជាដកមួយឈ្មោះកុរង្គមិគជាដកមកនិទានពពួលសត្វលោកកើតជាមរឹកអញ្ចឹងកំណើតរបស់យើងទាំងអស់គ្នាហ្នឹងវិលវល់ណាស់មិនប្រកបថាយើងនៅជាមនុស្សរហូតទេបើយើងសាងល្អយើងនៅជាកំណើតមនុស្សឬក៏ជាទេវតាប៉ុន្តែបើធ្វើអាក្រក់ខុបមួម៉ៅក្តៅក្រហាយខឹងក្រោតជេរបន្តិចលួចអីខឹបកេងសម្លាប់អីគេអញ្ចឹងទៅអាចធ្លាក់ទៅក្នុងអបាយភូមិអញ្ចឹងតែសំបីទៅកំណើតជាពពួកសត្វហ្នឹងហើយពពួកសត្វហ្នឹងហើយនៅកើតជាសត្វមរឹកហើយសត្វមរឹកបងប្អូនច្រើនគ្នាក្រុមហ្នឹងទៅស៊ីផ្លែឈើនៅក្រុមហ្នឹងឈ្មោះធំមួយពួកព្រានព្រៃហ្នឹងដឹងថាមរឹកហ្នឹងអាសាមកកន្លែងហ្នឹងក៏ពួនស្ទាក់នៅលើមែកឈើហ្នឹងហើយយកលំពេងហ្នឹងពួយទៅហើយសម្លាប់សត្វមរឹកយកមកបរិភោគផងយកមកលក់ផងហើយដល់ពេលមួយព្រះពុទ្ធសាសនាលោកត្រូវមកបរិភោគផ្លែឈើហ្នឹងប៉ុន្តែអ្នកឃើញថាពីមុនមកធ្លាប់មានគ្រោះថ្នាក់បងប្អូនអញ្ចឹងអ្នកឃើញថាអាចដូចមិនទាន់ចង់ទៅនៅទៅក្បែរក្រុមដើមឈើហ្នឹងឯងនៅពីចងាយសិនហើយព្រានព្រៃអ្នកឃើញថាអមរឹកនេះក៏មិនព្រមចូលមកអញ្ចឹងហើយក៏បេះផ្លែឈើបោះទៅដូចដាក់ម៉ួយឲ្យអញ្ចឹងណាពពួកសត្វចេះតែនឹកឃើញតាទីហើយផ្លែឈើអីនេះក៏ចម្លែកម៉េះផ្លែឈើរាល់ដងវាធ្លាក់មកត្រង់ត្រង់ហើយផ្លែឈើនេះមិនក៏ហោះមកអញ្ចឹងក៏បានកលេចមើលទៅឃើញព្រានព្រៃកំពុងកពួននៅលើមែកឈើពពួកសត្វធ្វើដូចជាមិនដឹងអញ្ចឹងនិយាយជាមួយដើមឈើថាអីហើយដើមឈើរាល់ដងធ្លាក់មកត្រង់ត្រង់ចុះក្រោមហើយហេតុអីដើមឈើថ្ងៃហ្នឹងដូចជាចម្លែកបោះផ្លែឈើឲ្យខ្ញុំដល់មុខអញ្ចឹងអ្នកឯងធ្វើអញ្ចឹងខុសប្រក្រតីហើយខុសរុក្ខធរហើយធររបស់ដើមឈើហើយបាននៅលើដើមឈើហ្នឹងព្រះពោធិសត្វមើលទៅឃើញក៏និយាយថាណែអ្នកឯងมันល្អទេពួននៅលើដើមឈើប្រងសម្លាប់ជីវិតគេអីអីអញ្ចឹងពួកព្រានព្រៃនឹងព្រានព្រៃនឹងក៏បោះលំពេងមកហើយប្រពួរសัตว์ក៏គេចផុតទៅហើយបាននិយាយថាថ្ងៃហ្នឹងយើងសួយហ៎យើងដាក់បាញ់យើងគប់អត់ត្រូវអ្នកឯងមិនបានរបស់មិនបានសាច់យកទៅផ្ទះវិញទេហើយបានប្រពួរសัตว์ថាអ្នកឯងគប់ខុសខ្ញុំមែនប៉ុន្តែបាបកម្មអ្នកឯងសាងនឹងច្រើនណាស់នៅរក់នឹងទទួលយកអានេះឯងមិនខានទេអានឹងខ្ញុំគណៈធម៌ពិភពគាត់តែលើកត្រឡប់មកវិញថាដើម្បីចិញ្ចឹមជីវិតហ្នឹងវាពិបាកណាស់ក្នុងការរកទទួលទានដោយសុចរិតត្រឹមត្រូវហ្នឹងបើយើងអាចជៀសបានគួរតែជៀសនៅមុខជំនួយណាដែលប៉ះពាល់ដល់ជីវិតអ្នកដតីទោះជាជីវិតមនុស្សក្តីជីវិតសត្វក្តីព្រោះសត្វក៏ដោយមនុស្សក៏ដោយសុទ្ធតែចង់បានសុខដូចគ្នាហើយការធ្វើអំពើបាបអតិបត្តិការបៀតបៀនជីវិតអ្នកដតីនេះវាមានបាបកម្មដល់ខ្លួនឯងហើយយើងសម្លាប់ជីវិតគេនាំឲ្យយើង
គ្រោះថ្នាក់អាយុខ្លីឈឺច្រើននឹងធ្លាក់នឹងរក់ធ្លាក់ប្រែតអីចឹងទៅតាមនៅក្នុងពុទ្ធសាសនាហ្នឹងហើយចំណុចទី2គឺថាយើងត្រូវមានបញ្ញាមុននឹងចូលទៅកន្លែងណាត្រូវសិក្សាពីកន្លែងហ្នឹងឲ្យបានច្បាស់លាស់ត្រូវស្វែងយល់ថាវាអាចមានគ្រោះថ្នាក់អីហើយត្រូវបើទៅទៅអង្គុយតណាហើយបើត្រូវនិយាយជាមួយអ្នកណាហើយត្រូវនិយាយប្រមាណអញ្ចឹងយើងដឹងស្គាល់ខ្លួនឯងស្គាល់ស្ថានភាពស្គាល់មនុស្សនៅកន្លែងហ្នឹងចាំយើងចូលទៅយើងមិនសូវមានគ្រោះថ្នាក់ឯងអរគុណច្រើនឧទាហរណ៍ថាបើយើងស្គាល់អ្នកទូចអ្នកធំមានទាំងឯងអញ្ចឹងទៅយើងចេះថាអូគាត់នឹងមានទីពឹងណាស់មានទាំងឯងធំណាស់មានខ្សែធំណាស់ឧទាហរណ៍អញ្ចឹងប៉ុន្តែទីពឹងខាងក្រៅហ្នឹងពេលខ្លះគេនឹកឃើញគេសប្បាយចិត្តគេជួយពេលខ្លះគេមិនសប្បាយចិត្តគេអត់ជួយអញ្ចឹងឯងអញ្ចឹងតើយើងស្វែងរកទីពឹងខាងក្នុងទីពឹងខាងក្នុងហ្នឹងមានទាំងពីចរិយាមារយាទត្រឹមត្រូវសមរម្យចេះគួសមចេះទន់ភ្លន់ចេះសម្ដីសម្ដៅនឹងវិរុសពិសាជាសិលធម៌ប្រចាំខ្លួនមានទាំងចំណេះដឹងជំនាញពិតប្រាកដធ្វើការងារអីមួយហ្នឹងគឺថាមិនមែនលុំធ្វើឲ្យតែបានទេគឺពិតប្រាកដតកែអាហ្នឹងជាទីពឹងមួយដែរហើយនឹងមួយទៀតគឺបញ្ញាស្មារតីនឹងរៀងជ្រៅជាងចំណេះដឹងបន្តិចទៀតគឺភាពរឹងមាំខាងផ្លូវចិត្តមានស្មារតីរឹងមាំមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៃជីវិតក្នុងជីវិតនឹងបានសុខបានទុក្ខល្អអាក្រក់គេស្ដីបន្ទោសគេថាមានរឿងអីក៏យើងអាចរក្សាចិត្តនឹងឲ្យមានលំនឹងបានចឹងក្នុងជីវិតហ្នឹងបើពេលខ្លះដែលយើងជួបបញ្ហាស្មុគស្មាញហ្នឹងហើយយើងគ្មានលំនឹងខាងក្នុងមានទីពឹងខាងក្នុងគឺថាធ្វើឲ្យយើងកើតទុក្ខច្រើនណាស់អញ្ចឹងយើងមានទីពឹងទាំងខាងក្រៅផងស្គាល់អ្នកទូចស្គាល់អ្នកធំមាន connection អញ្ចឹងទៅទំនាក់ទំនងល្អជាមួយមនុស្សប៉ុន្តែក៏ complete ត្រូវសាងតម្លៃឲ្យខ្លួនឯងជាទីពឹងខាងក្នុងមានសិលធម៌រស់នៅល្អចេះរៀបចំអរិយាបទរស់នៅនឹងឲ្យបានសមរម្យមិនឲ្យឆ្គាំឆ្គងមិនឲ្យធ្វើអ្វីដែលប៉ះពាល់ដល់អ្នកដទៃយើងហៅមួយទៀតថាជាសិលធម៌ឬក៏ចេះរក្សាសិលនឹងរក្សាសិលមានន័យថារក្សានៅអរិយាបទរស់នៅសកម្មភាពផ្លូវកាយផ្លូវវិជានឹងឲ្យបានត្រឹមត្រូវអានឹងបានទីពឹងមួយជាគុណតម្លៃមួយជាផ្កាមួយដ៏ស្រស់ស្អាតនៅក្នុងខ្លួនយើងចឹងមានទាំងសិលធម៌មានទាំងចំណេះដឹងពិតប្រាកដមានទាំងបញ្ញាស្មារតីមានខន្តីអត់ធន់អានឹងទើបជីវិតនឹងបានរឹងប៉ឹងអនុមោទនាបាទពុទ្ធជនទាំងអស់ក្នុងទីខ្លឹមសារគួរយល់ដឹងខ្លីៗនឹងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ហ្នឹងមិនអាចជៀសផុតពីរឿងដែលមិនគួរពេញចិត្តរឿងដែលមិនល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬថា
ខាតលៀបខាតយូសអីទាំងអស់ហ្នឹងចឹងដើម្បីឲ្យជីវិតនឹងបានសុខនឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងនឹងលួងទទួលយកតែរបស់ល្អហើយទាត់ចោលអ្វីដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេដើម្បីតែព្រះទឹកច័ន្ទក៏នៅមានគេទេដៀលបានអ្នកស្រែហៅស្រូវថាព្រះទឹករះថ្ងៃរះល្អណាស់អ្នកព្រមពេញថាថ្ងៃក្តៅសឹងបែកក្បាលអញ្ចឹងក្នុងជីវិតហ្នឹងត្រូវមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចន៍របស់អ្នកដតីហ្នឹងគេនិយាយឌឺដងលើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលហ្នឹងអីត្រូវយកភាពអត់ត្រួតអត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដុំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេយ៉ាងរឿងសំខាន់ណាស់ដែលយើងត្រូវចេះខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារអីស្ថាប័នណាក្តីថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបើមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្ញែកចិត្តនឹងមានគ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រោមបង្គាប់នឹងចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងទស្សពុទ្ធរាជធរហ្នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលង់នៅក្នុងអំណាចនៃកំហឹងឆេវឆាវយូកាវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយផ្សេងទោះខ្លួនឯងអញ្ចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗក្នុងការរៀនអប់រំទទួលរឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតហ្នឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សង់តែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសំបែងយើងបោះចេញទៅហើយយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់យើងអាចបំភ្លេចចោលខ្លះទៅពីព្រោះវានាំតែកើតក្តីក្តៅក្រហាយដល់យើងឯងត្រូវតែឆ្លាតវាងវៃបញ្ញាសន្សំនៅក្នុងចិត្តឲ្យបានរួយរួយទើបជីវិតហ្នឹងវាបរិបូរដោយសេចក្តីសុខហើយអ្នកដែលច្រើនដោយខន្តីអត់ធន់គឺជាមនុស្សដែលមាននៅគុណធម៌ដ៏ខ្ពង់ខ្ពស់ហើយជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សទេវតាអ្នកនៅជុំវិញគ្រូខ្លួនក្រោមអង្គរទាំងអស់គឺថាស្រឡាញ់ចូលចិត្តណាស់ដោយសារបុគ្គលហ្នឹងជា
មនុស្សបរិបូរដោយភាពតិចតិជុំនៅក្នុងចិត្តហើយផ្សាយភាពតិចតិជុំនឹងដល់អ្នកដតីនៅជុំវិញខ្លួនយើងទៀតអញ្ចឹងជារឿងមួយដែលយើងត្រូវសាងសំក្នុងជីវិតនឹងឲ្យបានកាន់តែច្រើនកាន់តែល្អមែនបានន័យថាយើងឲ្យគេជិះជាន់រហូតមិនតស៊ូទេយើងតស៊ូព្យាយាមតវ៉ាប៉ុន្តែឲ្យតស៊ូព្យាយាមតវ៉ាក្នុងនៃមិនមានការខឹងក្រោតតបទៅវិញទេអញ្ចឹងសូមញាតិញោមកណ្ណាទាំងអស់បានកបដោយសេចក្តីសុខចម្រើនចម្រើនដោយខន្តីសូមអនុមោទនា